នេះជាលោកលោកពូតាក់ស៊ីជាតារាកំប្លែងជើងចាស់បងប្អូនគាត់មកធ្វើការព្យាបាលដោយលោកគ្រូដាំជឿននៅខេត្តកំពង់ធំនេះឯងអញ្ចឹងឃើញថាគាត់មើលទៅដូចជាពិបាកខ្លាំងណាស់បងប្អូនអើយគួរឲ្យអាណិតគាត់ណាស់គាត់កើតជំងឺទឹកនោមផ្អែមហើយធ្វើការស៊ីដៃស៊ីជើងអស់ហើយអញ្ចឹងម្រាមដៃម្រាមជើងគាត់បានដាច់អីកណិតកណាត់អីចឹងណាបងប្អូន ចឹងបងប្អូនតាមដានវីដេអូនេះដល់ចប់បងប្អូននៅឃើញចុងវីដេអូថាដៃរបស់គាត់នៅនឹងដាច់ម្រាមហើយជើងរបស់គាត់ក៏មានម្រាមដាច់ដែរដោយសារជំងឺទឹកនោមផ្អែមចឹងណាអញ្ចឹងគឺគាត់មកព្យាបាលផ្សងសំណាងជាមួយលោកគ្រូដាំជឿនចឹងណាបងប្អូនអញ្ចឹងមិនទាន់ដឹងថាគាត់ព្យាបាលទៅបានជា100%ទេដោយមកផ្សងសំណាងទាំងអស់គ្នាទេបងប្អូនអញ្ចឹងបងប្អូនណាដែលជឿជាក់លើគ្រូខ្មែរ ជាការជឿជាក់លើបុគ្គលរៀងខ្លួនអញ្ចឹងមិនមែនចេះតែជឿជាក់ទេ